ចាសួស្តីសួស្តីបងប្អូនហ្នឹងហើយឥឡូវនេះសូមឲ្យបងប្អូនជួយផ្ញើคลิปណាអ្នកនាងពេញពីងពេជ្ជតាឲ្យខ្ញុំតិចមកខ្ញុំចង់តបតែគាត់តិចព្រោះខ្លាំងដៃសម្បើមខ្លាំងដៃណានិយាយប៉ពួកគេចេញមកគាត់ថាចេញចាច់សម្បើមណាក្នុងខ្លួនឯងអត់ដឹងថាសិល្បៈហ្នឹងមានកតាបកិច្ចធ្វើអីហងខ្លួនឯងជាសិល្បៈណាយកមករញ៉េរញ៉ៃជាមួយនយោបាយចឹងទេសំបីតអ្នកគ្រប់គ្រងក៏គ្នាអត់ដឹងដែរអញ្ចឹងតែលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសខ្មែរខ្មែរយើងភាគច្រើនគឺអត់ស្គាល់ច្បាប់អត់ស្គាល់ត្រឡប់ដូចម្ដេចឲ្យហៅថាលទ្ធិប្រជាធិបតេយ្យដូចម្ដេចទៅហៅថាកុម្មុយនីសផ្ដាច់ការគឺអត់ស្គាល់ទេអញ្ចឹងគាត់ចេញមកវល់ឆ្លើយឆ្លងគេបើនឹងជាស្អីអូបាយវល់វិញហ្នឹងហើយហ្នឹងហើយសូមបងប្អូនជួយផ្សាយផងពួកខ្ញុំចូលក្នុងเพจហ្នឹងវាខ្ជិលមើលខ្ជិលយកពីเพจហ្នឹងមកហ្នឹងហើយចឹងទេគ្រាន់តែចង់ឲ្យបងប្អូនជួយផ្សាយខ្ញុំបន្តិចមកដើម្បីខ្ញុំនឹងឆ្លើយតបទៅនឹងនាងពីងពីងទៅវិញនិយាយពីគេចេញមកគេធ្វើរកគេនឹងគេស្អប់អ្នកក្រសម្បើមណាធ្វើដូចគេនឹងមានតែឯងដូចគេនឹងថ្លៃថ្នូរងាប់ហើយគ្រាន់តែចាំតែពូចអ្នកចម្រៀងគ្រាន់តែពូចអ្នកសិល្បៈដល់ច្រៀងភ្លេងការសោះធ្វើដូចជាខ្លួនឯងត្រឹមត្រូវណាគ្រាន់តែខ្លួនឯងមានប្រដាប់ភេទលក់ឲ្យអាអុកញ៉ាអុកញ៉ាអុកអុកញ៉ាច់អស់ហ្នឹងណាគ្រាន់តែខ្លួនឯងលក់កកូតឲ្យអាអុកញ៉ាអាលោកធំអស់ហ្នឹងសោះនិយាយពីធ្វើរកត្រឹមត្រូវសម្បើមណាណាថាអីធ្វើទៅខ្ញុំមិនខ្វល់ទេណាខ្ញុំអត់ខ្វល់ទេក៏ប៉ុន្តែកុំអោយមើងងាយគេអ្នកក្រកុំអោយមើងងាយបពប្រឆាំងណាបើយើងគ្រប់គ្រងគណៈCVP ក៏គ្រប់គ្រងទៅប៉ុន្តែយើងជាសិល្បៈយើងមិនអាចគ្រប់គ្រងចេញមុខណាចេញមុខទេមិនអាចនិយាយវាយប្រហារអ្នកដែលគ្រប់គ្រងឬគណៈបពប្រឆាំងឬមេបពគណៈបពប្រឆាំងគឺមិនអាចគ្រប់គ្រងមិនអាចវាយប្រឆាំងគេបានទេពីព្រោះយើងជាអ្នកសិល្បៈសិល្បៈគឺត្រូវតែនៅអព្យាក្រឹតពីព្រោះសិល្បៈមិនមែនជាសិល្បៈរបស់បពទេសិល្បៈគឺជាសិល្បៈរបស់ប្រទេសសម្រាប់ខ្មែរទូទៅបាក់ណាក៏ដោយរបស់ប្រទេសអញ្ចឹងទេឈប់ឲ្យនាងពីងពីងឯងហ្នឹងឈប់ណាឈប់អាបច្ចេកញ៉ាស្អីគេអាស្អីនោះអាស្អីជីចេញពីអាកកូតហ្នឹងទៅបានស៊ីក៏ដោយសាកូតគេជេក៏ដោយសាកូតងាប់ដោយសាកូតក៏ដាក់ប្រដាសាក៏ដោយសាកូតពួកអស់ហ្នឹងណាជួយផ្ញើខ្ញុំបងប្អូនកាយព្រឹកអញ្ចឹងទេខ្ញុំអត់ចូលចិត្តទេអ្នកដែលមើងងាយអ្នកក្រណាសិកគេស្គាល់ចរិតអ្នកក្រហើយជរុញមិនទៅស្អីណាងាប់ហើយខ្ញុំណាក៏ក្រដែរបងប្អូនស្រុកខ្មែរក៏ក្រដែរប៉ុន្តែតែក្ររបៀបណាព្រោះអ្នកក្រមួយនិមួយមនុស្សនិមួយនិមួយមានចរិតមានមារយាទផ្សេងផ្សេងគ្នាខ្ញុំយល់បងប្អូនអ្នកខ្មែរក្រខ្ញុំយល់ណាប៉ុន្តែសុខថាតែអ្នកក្រនោះក្រដោយសាររបៀបណាទី1មានការងារធ្វើឲ្យមានមុខរបរឲ្យក្រដោយសារក្រដោយសារលេងលបែងស្រីញីអាប៉ោងស៊ីសងអាស្រីញីអីមានប្រពន្ធចង់ស្អីស្អីចឹងទៅណាហោក្រមួយទៀតក្រសាដោយសារគ្នាអត់មានការងារធ្វើដោយសាររដ្ឋាភិបាលអត់អាចមានការងារឲ្យគ្នាធ្វើបានទេប្រាក់ខែចាយមិនគ្រប់ទេអានេះវាក្រក្រមួយទៀតក្រសាវៃក្រដោយសារណារកស៊ីខាត់បងលៃសាខិនណារកស៊ីខាត់បងគឺថាវាមានគ្មានគ្រប់លក្ខណៈទាំងអស់ប៉ុន្តែនាងដែលនិយាយនោះដែលសិតតាដៀលសិតតាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិសិតតាអ្នកក្រសិតតាអ្នកចពាក់លុយលុយគេសិតតាអ្នកអឺចាប់ផ្សាយអស់ផ្សាយអូនសិតតអ្នកស្អីគេតលច្រកតលច្រកប្រកាច់យកស្អីណាបើពួកយើងមិនមែនតលចិត្តតែនាងឯងទេដែលតលច្រករកស៊ីមិនបានខ្លួនឯងចម្រៀងច្រៀងលេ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 ងបង្កើតមុខរបស់ខ្លួនឯងលក់ខដិតអាពេញពីងឲ្យលក់ខដិតអាលក់ធំឲ្យផ្កាយអស់ហ្នឹងគឺលក់ខដិតអស់ហើយពួកមិសិលប៉ះអស់ហ្នឹងនាំគ្នាលក់ខដិតអស់ហើយណាមែនទាំងអស់ទេតែភាកច្រើនចូលចិត្តណាស្លៀកពាក់ហឺហាណាមកឡើងលើឆាកទៅតែតើតើអាអុកញ៉ាអាមានបនអាមានសាកាយយកទៅធ្វើក្តាត់វាពួកម្នាក់ហ្នឹងសំទោសខ្ញុំនិយាយភាសាព្រោះស្ដាប់នេះឲ្យសមនឹងចរិតពួកម្នាក់ហ្នឹងហ្នឹងហើយបើវាឆ្លើយយើងទៅនិយាយត្រូវនិយាយឆ្លើយត្រឡប់ទៅវិញណាមីនាងពេជ្ជតាខ្ញុំស្គាល់វាតាំងពីទូចមិនដឹងហាញសួយប្អូនខ្ញុំដល់2 3ឆ្នាំនេះតាមើលឬក៏5ឆ្នាំយ៉ាងច្រើនប្អូន5ឆ្នាំចាស់ពួកខ្ញុំ45ហើយវាតែមិនឆៃបន្តិចទួយឬក៏ឆៃក្រៃខ្ញុំដឹងទេណាចារឹករបស់ពួកវាណាធ្វើរឹកថ្លៃធ្នូក្រៅល្អអូគ្រឿងកង់អាឡងអាឡង្ការខោអាវស្លៀកពាក់ថ្លៃថ្លៃឡានជិះល្អល្អតាមពិតខាងក្នុងខ្លួនវាសិតតែសំផឹងពួកអាអុកញ៉ាអាលោកធំអស់ហ្នឹងពួកអស់ហ្នឹងវាសិតតែមាននំមររបស់វា special នំមររបស់វាវាលក់ខ្លួនឲ្យពួកអស់ហ្នឹងសង្គមខ្មែរគេចូលចិត្តយកតែពួកសំផឹងអស់ហ្នឹងណាយកទៅឲ្យពួកអាអុកញ៉ាអស់ខ្ញុំអស់អស់ឡងចឹងណាចឹងទេពួកអស់នេះវាមានវិឡាដោយសារអីវាធ្វើដល់ប្រពន្ធដើមគេវាទៅញ៉ែថាប្រុសទៅវាប្រុសបាត់ហើយតែអាខ្លួនឯងអាខ្លួនឯងតាំងខ្លួនឯងជាស្ត្រីចម្រៀងអីនេះវាមិនខ្វល់វាដល់ទៀកអាណាមានបនមានស័កមានលុយចឹងទៅវាដល់ទៀកហើយ
វាយកទៅទៅយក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 ប្តីគេណាយកប្តីគេពួកអស់ហ្នឹងខ្ញុំមិនថាយទេធ្វើអីធ្វើទៅជារឿងរបស់អ្នកឯងប៉ុន្តែពួកអស់អ្នកឯងតាំងខ្លួនឯងជាអ្នកសិល្បៈគ្រប់ត្រវត្តធរខ្មែរសពបែបយ៉ាងទាំងអស់ក៏ប៉ុន្តែបើថាវត្តធរខ្មែរត្រូវធ្វើចរិតឲ្យថ្លៃថ្នូរមិនមែនតែខាងក្រៅថ្លៃថ្នូរណាថ្លៃថ្នូរក្រខ្លះបិទចិត្តចិត្តអស់ហើយមានបច្ចេកទេសតាមប៉ាប៉ិតទៅអញ្ចឹងនិយាយពួកអស់ឯងហ្នឹងអញ្ចឹងនិយាយទេអញ្ចឹងនិយាយទេណាពីព្រោះវាហួសហេតុពេកមួយមួយតាំងខ្លួនណាគ្រប់ត្រសិល្បៈគ្រប់ត្រវត្តធរខ្មែរវត្តធរខ្មែរជួយប្រៃអីវត្តធរខ្មែរដើរយកប្តីគេហ្នឹងហើយណាយកមងាជាសិល្បៈយកតើតាក់ប្រុសតាក់អុកញ៉ាតាក់អ្នកមានបុណ្យអ្នកមានស័ក្តិអ្នកមានលុយហើយនឹងហើយវប្បធម៌ខ្មែរដែរធ្វើអញ្ចឹងអីបាទខ្ញុំជាប្រជាជនធម្មតាខ្ញុំធ្វើអញ្ចឹងមិនជាបញ្ហាទេព្រោះខ្ញុំមិនមែនជាអ្នកសិល្បៈអីទេណាខ្ញុំអាចធ្វើអញ្ចឹងបានណាចាសសួស្តីសិរីបងបងស៊ីបងសៀមក៏ប៉ុន្តែតាំងខ្លួនជាអ្នកសិល្បៈចេញមកចរិតខ្លៃធ្នូនិយាយសាកេតបមកខ្ពើមនិយាយជាមួយអីអ្នកអកដៃអអវិជានឹងហើយពួកអស់នេះឯងនឹងមានវិជាសម្បើមណាវិជាគឺថាដើររកប្តីគេដើដើដើតាក់ប្តីគេចឹងទៅអាណាមានបនមានស័កមានផ្កាយទៅហើយហើយយ៉ាប្រុសប្រុសដូចគ្នាឃើញស្រីម្បានអានោះលៀមហ៎ឃើញស្រីម្បានអានោះតាមញ៉ែណាញ៉ែគេម្បានតាមបាញ់គេចឹងផាត់ផាត់ជាងអីចឹងទៅហើយគេឡើងរួមម្បានយ៉ាងតិចណាតាមធ្វើបាបគម្រាមគេចឹងទៅគឺសិតតែអាដឹកញីពស៊ីឈ្មោលមានអាមានអាក្រុមវាអាដឹកញីពស៊ីឈ្មោលពួកអស់ហ្នឹងខ្ញុំលឺពួកទាហានទាហានគេនិយាយពួកអស់ហ្នឹងសិតតែសំផឹងសំផឹង VIP គេមានលេខរបស់វាមានតាំងពីតម្លៃទៀតថ្លៃខ្លួនវាមកយកប្រមាណមកយកប្រមាណតែអាពួកហ្នឹងវាខ្វល់ស្អីវាវាតែងយកទៅធ្វើលេងទៅបើលុយវាក្បត់ចិត្តលុយចូលរាប់លានវាទៅខ្វល់ស្អីវាណាផឹកកាហ្វេមួយជែកនឹងឯងព្រោះតិចណាចេញមកធ្វើរកខ្លួនឯងថ្លៃធ្លោក្រំបើណាពើមីពេញពីងណាពេញពីង Kinder Hold my money fin the letter about schnell ចឹងហើយកូនខ្មែរនាំគ្នាក្រោកឡើងដើម្បីទេសទេសហ្នឹងហើយខ្ញុំនិយាយនេះមិនមែនតាំងខ្លួនឯងជាមនុស្សល្អទេធម្មតាមនុស្សយើងធម្មជាតិរបស់យើងតែមានតែមានញីមានឈ្មោះមានក្តីស្រឡាញ់ស្នេហាស្រីញីអូនបងជាការធម្មតាណាក៏ប៉ុន្តែនេះដៃខ្មែរនេះស្អែកឡើងដាក់នេះណាអំពីវនៀវឲ្យជួយលើវប្បធម៌ខ្មែរសម្រៀងអីសពបែបយ៉ាងតតចេញមកច្រៀងគេនាំគ្នាចូលចិត្តចម្រៀងខ្មែរសពបែបយ៉ាងទាំងអស់គ្រប់ត្រសពបែបយ៉ាងទាំងអស់ខ្ញុំញ៉ាំតែង CD តាំងពី CD អា CD ខ្មែរហៅ CD តែនេះគេហៅ CD ណា CD ខ្លះអូខេតាំងពីតំនន់អ៊ីត្រាណាមកនាំគ្នាតែងហើយទៅស្រុកខ្មែរផ្ញើគេផ្ចាំងឯងតែងមកដើម្បីស្ដាប់វាជួយជ្រុំជ្រែងវប្បធម៌ខ្មែរហើយវប្បធម៌ខ្មែរឲ្យយើងនៅក្រៅប្រទេសជួយគ្រប់ត្រវប្បធម៌ខ្មែរសម្លៀកអំពាក់ខ្មែរតែពួកមីឈួតអស់នោះវាដើរយកប្តីគេវាដើរអូអូចង់និយាយឯងអត់ចង់និយាយឯងណាអវលតាំងខ្លួនជានារីខ្មែរថែរសារអ្វីនេះខ្មែរប៉ុន្តែចរិតសំផឹងយកអាសំផឹងហ្នឹងឯងទៅគ្រប់ត្រថាវប្បធម៌ខ្មែរហ្នឹងឯងណាបើថាស្លៀកពាក់ sexy មិនបញ្ហាទេណាមិនបញ្ហាទេស្លៀកទៅ sexy យើងចង់ស្អាតដូចគ្នាស្រីដូចគ្នាស្លៀកទៅក៏ប៉ុន្តែណាខ្លួនឯងនៅប្រទេសខ្មែរអ្នកខ្លះគឺនិយាយពីមហាសែនអាខោគេហ្នឹងអាមែនឡើងជ្រៀងឲ្យធម្មតាឲ្យអាខោស្លៀកធ្វើអាស្លៀកគេមុនវាអីណានេះអានេះវាលឃើញខ្លែបគេចង់គេហៅគេថាផ្សាយពាណិជ្ជកម្មខ្លែបរបស់គេគេចង់លក់ប៉ុន្តែណាភាសានេះគឺជាភាសាដែលគេផ្សាយពាណិជ្ជកម្មរបស់គេហើយនៅអ្វីដែលគេបង្ហាញខ្លែបបង្ហាញស្លៀកបង្ហាញស្អីហ្នឹងហើយហ្នឹងហើយអាហ្នឹងឯងវប្បធម៌ខ្មែរហីពួកខ្ញុំនៅក្រៅប្រទេសក៏អត់ដល់ដូចពួកអ្នកនាងអ្នកដែលក្នុងប្រទេសហ្នឹងដែរដែលអ្នកសិល្បៈខ្លះដែលតាំងខ្លួនឯងជាអ្នកសិល្បៈគ្រប់ត្រួតវប្បធម៌ខ្មែរគ្រប់ត្រួតស្អីណារបៀបខ្មែរណាគ្រប់ត្រួតណាហ្នឹងហើយតែពួកនឹងចរិតចោលមកទៀតសំទោសបើសិនខ្ញុំនិយាយប៉ះពាល់អ្នកខ្លះដែលធ្វើសិល្បៈដែរប៉ុន្តែអត់មានឈ្មោះអាស្រូវខ្ញុំមិននិយាយទេប៉ុន្តែខ្ញុំនិយាយអ្នកណាដែលតាំងខ្លួនឯងជាខ្មែរណាជេបតិចដាក់បដាសាអូនិយាយពីប្តីមិនប្តីឯងនិយាយពីជេហែកដូចហែកសពតចឹងដូចហែកសរងចឹងងាប់ហើយខ្ញុំក៏មិនស្ទើរសារនយោបាយនយោបាយណាបើខ្ញុំចេះមកចេញជាបជេបចោអីសពបែបយ៉ាងចឹងតែបើសិនជាខ្ញុំធម្មតាឥឡូវទៅចេះរៀនជេទៀតរៀនជេដោយសារស្រុកខ្មែរហ្នឹងវាគឺរឿងអយុត្តិធម៌វាច្រើនពេកដោយសារសង្គមហ្នឹងវាធ្វើឲ្យខ្មែរហ្នឹងច្បុកច្បល់ល្អខ្លាចជាអាក្រក់អសខ្លាចជាខ្មៅគឺថាវាវល់អញ្ចឹងទេអ្វីដែលយើងឃើញតែអំពើថោកទាបទាំងអស់ហ្នឹងណាដែលអ្នកនៅក្រៅប្រទេសមិនមែនតែខ្ញុំទេបងប្អូនខ្មែរយើងជាច្រើនតែគាត់មិនចេញមុខមកក៏គាត់ជេរបចោដាក់បដាសាដូចខ្ញុំអញ្ចឹងតែខ្ញុំចេញមុខមកអ្នកឯងឃើញខ្ញុំតែអ្នកដែលគេមិនចេញមុខគាត់ក៏
ខំជាងខ្ញុំក៏ជាអសរុះជាងខ្ញុំផងខ្ញុំជេរមែនប៉ុន្តែអត់ចេះជេរពាក្យអាហាភៀសទេតែខ្ញុំជេរពាក្យអសរុះប៉ុន្តែមិនមែនអាហាភៀសរឿងអាស្អីអាស្អីអាហែកអាហួអាស្អីខ្ញុំចេះទេចាខ្ញុំចេះទេខ្ញុំចេះតាឈាមឆ្លៀងអាឈាមឆ្កែអាចេះយួនអាអាកណាត់ឆ្កែហ្នឹងឯងខ្ញុំចេះប៉ុន្តែអាភាសាហួហែកពេកក៏ខ្ញុំមិនចេះដែរណាប៉ុន្តែឥឡូវមិនបញ្ហាទេឲ្យតែខ្ញុំរៀនចេះដូចតែគ្នាហ្នឹងហ្នឹងហើយសំទោសបងប្អូនសំទោសខ្ញុំមើលនេះបន្តិចអញ្ចឹងទេខ្ញុំអត់ចូលចិត្តទេណាចេញមកធ្វើដូចជាខ្លួនឯងហ្នឹងត្រឹមទៅណាអញ្ចឹងណាខ្លួនឯងហ្នឹងអឺជួយផ្ញើខ្ញុំបន្តិចមកបងប្អូនខ្ញុំនិយាយនេះខ្ញុំមិនមែននិយាយហ្នឹងបង្អាប់ទេប៉ុន្តែនាងនឹងវាហួសហេតុពេកវាមើលងាយណាអ្នកដែលគ្រប់ត្រ NCRP វាមើងងាយមេដឹកនាំសង្គ្រោះជាតិសិតអីអ្នកនៅក្រៅផ្ទះមេដឹកនាំសង្គ្រោះជាតិញុះញង់ឲ្យកូនខ្មែរឆ្លោះគ្នាងាប់ហើយកន្លែងណាដែលថាញុះញង់ឲ្យកូនខ្មែរដូចគ្នានាងឯងហ្នឹងណាបើថាណាមិនដឹងខ្ចូលរឿងនយោបាយទេគឺថាបិទមាត់ស្អុយនឹងឯងហ្នឹងទៅណានាងកែវពេជ្រតានាងឯងមិនមែនជាអ្នកនយោបាយទេនាងឯងគឺជាអ្នកជាសັດមេអំបៅគឺជាពេញពីងរស់ដោយសារគូតគ្រាន់តែជាចេះច្រៀងណាតែប៉ុណ្្នឹងមកគ្មានអីគួរអស្ចារ្យទេរឿងនយោបាយវាសៀនស៊ីជំរឹងជាងដែលនាងខួរក្បាលណាខួរក្បាលនាងឯងគិតតទៅទៀតមិនមែនឃើញថាសើសើទាំងវើសើសើនាងឯងយកមកជេរបន្តិចគេណាហើយនឹងសម្មាសម័យរបស់នាងឯងអត់ឃើញការពិតទៅយកមកមកដៀលគេទេណារឿងនយោបាយគឺវាស៊ីជំរឿជ្រៅខ្លាំងជាងដែលនាងឯងឡើងលើឆាកណាគ្រាន់តែសរសេរថិចហើយនឹងច្រៀងតាមតែប៉ុណ្ណឹងទេអត់ទេណារឿងនយោបាយជួនកាលថិចគេសរសេរគេអត់ចាំបាច់មើលអាថិចហ្នឹងទេប៉ុន្តែគេនិយាយពីអាក្រោយថិចនេះវាមានអត្ថន័យគេត្រូវនិយាយយ៉ាងណាអាថិចនេះគ្រាន់តែជាការបិទបាំងតែប៉ុណ្ណឹងទេណាឧទាហរណ៍ឥឡូវនេះរដ្ឋាភិបាលហ៊ុនសែនណាអ្វីទាំងវើអីសັບបែបចាំងទាំងអស់និយាយចេញមកល្អល្អណានឹងទូរទស្សន៍ផ្សាយគឺសិតតែអំពើបាត់បាំងទាំងអស់តែតាមការពិតអ្វីដែលគេមិននិយាយដែលគេមិននិយាយប្រាប់រត់គេអាកន្លែងនោះគឺជាការពិតឬគឺជាទាំងវើតែពួកអស់នេះឯងសិតតែពួកណាដើររកស៊ីយប់ណាយប់ឡើងស្លៀកពាក់ហឺហាតើកាន់មីក្រូណាទៅកន្លែងល្អល្អស៊ីការជប់លៀងឬកន្លែងណាឃើញតែអំពើល្អសប្បាយសັບបែបចាំងតែអាធិបតហេតុប៉ុតនេះឯងអត់មើលឃើញទេថាតាខាងក្រោយឆាកនោះតើពលរដ្ឋជាច្រើនរាប់លានអ្នកដែលវេទនានោះអ្នកខ្លះស្លៀកពាក់ហឺហាហាហឺហាតែប៉ុណ្្នឹងនេះខ្ចីក៏អើគេក៏មានខ្ចីគ្រឿងអលង្ការគេក៏មានចម្ពាក់លុយគេរាប់ក៏មានដែរណាគ្រាន់តែចេញមុខមកអួតអាងសម្ញែងគ្រឿងអលង្ការគ្នាសម្ញែងការស្លៀកពាក់របស់គ្នាស្លៀកពាក់ណាអួតគ្នាតាំងខ្លួននេះប្រពន្ធរបស់អុកញ៉ានេះប្រពន្ធអុកញ៉ានោះណាអ្នកមានចេះអ្នកមានចំទៀវចេះអ្នកចំទៀវអញ្ចឹងតែតាមការពិតណាសំបីតាពួកអស់ហ្នឹងឯងក៏ចំពាក់គេវាន់កដែរយ៉ាក៏ចំពាក់អានេះចងការនេះឯងចងការនោះមកតាំងខ្លួនឯងធ្វើជាអ្នកមានគ្រប់គ្នាដើម្បីណាពីព្រោះសម័យដែលជួរហ្នឹងគឺជាសម័យមួយតាដែលគេចូលចិត្តណាអារឿងអ្នកមានបុណ្យស័កអំណាចលុយកាក់ទាំងអស់គឺគេចូលចិត្តអញ្ចឹងហើយគេខំធ្វើអ្វីក៏ដោយតាំងខ្លួនគេជាមានតាំងខ្លួនគេជាអ្នកជំទាវអញ្ចឹងទៅមានលុយមានកាក់ដើម្បីឲ្យអ្នកដែរអស់ហ្នឹងមកមកគ្រប់ត្រួតឲ្យសួរថាដើម្បីប្រយោជន៍អ្វីបើទាំងលើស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 ើអត់ប្រយោជន៍ទេណាអ្វីដែលខ្មែរចង់បានគឺចង់បានយុត្តិធម៌ចង់បានការរស់នៅស្មើភាពគ្នាល្អធ្វើល្អអាក្រក់ធ្វើអាក្រក់បាក់អាក្រក់ធ្វើល្អបានល្អតែមែនមែនណាស្លៀកពាក់ហឺហាមកសម្ញែងគ្រឿងអលង្ការគ្នាមកអួតគ្នាហកតាតាក់បានអុកញ៉ានេះតាតាក់បានផ្កាយនេះណាអញ្ញាជាស្រីចិញ្ចឹមបោះអាណាអាមណិតអាមណិតអាមណាច់អាឆ្កែណាអញ្ចឹងទៅណាសិនអញ្ចឹងហីចង់បានអញ្ចឹងហីតែបើថាខ្លួនជាស្រីបោះអាមណិតបោះអាមណិតអូគេយកអាគាត់យកឈ្មោះនឹងយកទៅធ្វើដើរធ្វើស្អីក៏ធ្វើកើតដែរណាគាត់ស៊ីឈ្មោះគេសោះហ្នឹងអញ្ចឹងបានថាពួកអស់នេះវារស់ដោយសារតែគូតពីងពីងងាប់ដោយសារគូតរស់ដោយសារគូតមានបានដោយសារគូតគឺពួកពីងពីងអស់ហ្នឹងឯងបាទអរគុណច្រើនអូនបាទចាំឲ្យនេះសំតបទៅសំដីនាងនេះនាងខ្វៃធ្នោថ្លៃធ្នោសម្បើមណាជេរប្តីវូយងាប់អញហើយមិនដៃគឺអាណាចេះជេរដល់ហ្នឹងដាច់ដោយអាយះអាយាយខ្វោកខ្វាក់អស់ហើយលោកអើយលោកចាមើងងាយអ្នកក្រហ៎នេះមានមីមីអីមានអ្នកមានជំនាន់ថ្មីអ្នកមានជាប់អ្នកមានជំនាន់ថ្មីផ្លិចអស់ហើយធៀបប៉ិតណាណាអាដល់ជ្រៀងជ្រៀងកាស៊ីអង្គណាដល់ខ្ចប់អង្គផ្លិចអស់ណាអាដល់
lên tam lên cá ngài mơ ạ chẳng thế phụ ở những ai nè miền này còn mình men miền đời xa nát tay những ai đã chơi lên cá đây những ai đã từng ăn đời xa đây sẽ cái quan tro khơi những ai đang tranh một chiếc nát cái quan tro sẽ là bạc phải có bàn tay à vậy đây những ai miền ban mình men đời xa cá chiếc mình đời xa cá cứ đời xa tay lục đất ơi à lục thâm chẳng ai bảo ông nó sốc mai nó kỳ sắp viên tập viên đang trở rắc viên nặng và tại khi nó sốc mai ở thiên thờ vậy tê đời xa phụ ơn nâng bị cho chất gió bọn gió xa cho mà thơ ba kê chẳng tê tu kê chẳng nào có kìm hiền giấy này kê sở bái chất nát là khơi đã cài tê nó đọc ai ở phụ mi bình phiền hoa nặng tôi ở bì riêng rắc nhóm liệt bẹ miên tọa cả nạc bạc chúng phụ bóng ôn đã miên cùng nứt sự tị thệ nhị dung chúng mối nhóm bán này tha với chúng miên thì mối nhóm quạt mình bạc cắn tay nẹ đá mình châu chất nẹ đá bạc cắn bạc xanh quạt nâng mình châu chất trời ơi bạn na cái đâu có phải là chỗ chết đấy bà sinh thì dương chỉ bồ rốt thò mà ra bà tay những ai bồ rốt thò mà ra tay một là bò những ai cứ chỉ nẹ sơn lập bạc vì chỉ riêng sen vì chỉ riêng đời lấy muốn nâng này dương chẳng dương thở kịch thở chai để nát muối này vô bái muối sứt rồi bóc bọc cơ đây rồi bóc trời hay nên muối này vô bái muối chỉ sứt rồi bóc bọc cơ nè na bọc cô na cả đời bồ rốt tu tơ ai đã quan tro cả đáp bạn na có ở chụp ảnh hà đây phần tay lướt đòi like đòi like đòi like bị bồ rốt thôi mà đã mình tray đi chứ ca bởi lý tờ hiên hai nâng sơ là bác cứ ở miền sếp tờ căn cô nổ vô bài mùi nà tê à nâng khăn ông bà tê khăn ông rồi bóp lật thịt bà chia thập bà tay sạp bán nhìn bình biên nhiêng anh cứ chia sẻ bao nhiêng anh ta bảo nhiêng anh chia bồ là co bồ là thò mà đa men men chỉ nhận sản phẩm nhiêng anh ai căn bọc cô na bạn na cả bán đây men chỉ bán nhà thông tê vì ấp miền bán nhà tiệm ấp căn cả bán mình căn cả bán đây vậy ta làm bằng việc đòi xa nhiêng anh chia nhận sản phẩm anh ấy vì chỉ bán nhà hay mà men chỉ bọc cô tê bà sân chỉ bọc cô bà sân chỉ bọc cô là ấp miền bọc căn cả nạp bạn tê bà sân chỉ quan tâm bọc cô lắm từ lên những không tiếc quạt từ chụp liên chỉ vui khnhi si chụp mũi khnhi anh đang ở chụp ảnh hà tây này cứ chỉ bọc cô tay này sơn nhà cứ chỉ sơn nhà bạc mẹ mẹ sơn nhà bọc cô thấy cứ chỉ sơn nhà bạc cái nạp bạc si pì pì cái nạp bạc si pì pì những anh ta quan tâm cái nạp bạc mẹ quan tâm bọc cô thế là ngon bao nhiêu là vô nhóm mẹ này vô bao nhóm mẹ làm năng riêng thế trời bàn tay nhóm bọc nạp bàn chân nhóm ai sẽ lãnh bạn na để khi nhóm cho chất đã thua là ôi khi nhóm mơ khơi khi nhóm miếng sân khi nhóm miếng sân trời hay nẹ niên bình biên nẹ niên miếng sân ách phở vầy ban thằng ơ đôi khi nhóm dễ dàng đá được chăng niên miếng sân lúc khắc đất ơi nà nà các bạn đây bị bố sân rồi bỏ nẹ niên tay niên ấy mình ai cho nửa vô bài cả nạp bạc xứng dốc từ qua mà quam trô cả nạp bạc bàn tê bị bố nửa vô bài mẹ bên chia nè rồi bỏ bọc cô nạp bạch tê tại bạc tê cứ chia rồi bỏ mùi cắt đạp bạc ní bạc nụ bạc nụ nè chậm đây này vô bài cứ chia rồi bỏ nè nà các bạn này cứ chia rồi bỏ ruộng nè nà chỗ này vô bài cơ chỗ bà này chỉ sẽ tê nâng ngay tại nè cứ chia bạc nè cứ chia bạc sao bán bóng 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 bên sân đức nè ta chẳng chẳng bậc nhóm bậc nhóm mà mình nói cái tham mình đang hôn sen si nhầm lư kinh dây tham say bà hôn sen rư có say bà con bà hôn sen đang mui na đây vận tay phụ anh đang vinh chẳng anh cứ sệt bà việt đào si bà ốc nhà chẳng bà con kia đang cái tam vai chặt tất cả sệt tia tay nâng hai cái chuôi lẽ kia nó cái chuôi lẽ này chỉ sao ông cái lẽ nằng vàng u cái chuôi lẽ này lẽ chấm tiêu sao bà ông nè vừa cuối hai cái tia tất cả sệt tờ con tro thằng nát bác sệt anh nhầm không mà nhưng mình sẽ tiếng khuôn nhưng mình sẽ tra tiếng khuôn nha ấp miên thở mà chưa đẹp chưa đẹp đã đám tăng tình chân ấy nè sao lập bạn nhưng anh miên sẽ ai phở với ban tặng ốc nhưng mình nhảy tới đây sẽ phở ai các bạn đây phần tay là vô bái nâng đách đòi lại bị sẽ lập bạn ba sân trên là vô bái á nơi chủ mối sẽ lập bạn nơi cao bà tế hồng ngọp hơi kẻ đánh cặp ngọp hơi hay cả lụa xì đi cả đặt đây khởi nghĩa nơi America nơi nơi Europe nơi cứ khăn nơi Joe Biden cứ xin lại sản phẩm cứ nơi chia nói ra cái nào cái kia ra đây
ឃើញឯងគេដើរជ្រៀងគ្រប់កន្លែងទាំងអស់នៅអាមេរិកាគេមកជ្រៀងនៅឡាម៉ង់គេមកជ្រៀងនៅអាគៀងគេមកជ្រៀងទៅជ្រៀងនៅអាកូរ៉េអាគេទៅជ្រៀងនៅពួកអាស្រុកអីគេស្រុកពួកចាមកខាងស្រុកពួកអូនហ្នឹងវាស្អប់អាមេរិកាណាវាស្អប់ប៉ុន្តែវាយកអ្នកចម្រៀងទៅជ្រៀងនេះហើយដោយសារពួកអ្នកចម្រៀងហ្នឹងវាអត់មានកាន់បាក់ណាវាអត់មានទាំងនយោបាយទេអញ្ចឹងទីគេអាចយកទៅជ្រៀងនៅកន្លែងណាក៏បានដែរឃើញឯងពួកនៅអាគៀងហើយពួកនៅខាងពួកអ៊ីស្លាមពួកនោះវាស្អប់ណាពួកអាគៀងហេតុអីបានគេយកនាំចម្រៀងទៅជ្រៀងនៅហ្នឹងពួកហេតុអីអានេះបានគេថាគេមិនមែនជាអ្នកនយោបាយទេអ្នកចម្រៀងគឺជាអ្នកចម្រៀងហើយណាឡំងឲ្យដូចគ្នាអញ្ចឹងពួកនឹងវាអាសាមកជ្រៀងហ្នឹងគេយកវាមកជ្រៀងណាគេយកវាមកជ្រៀងហើយអ្នកណាក៏អាចចូលមើលបានព្រោះនៅប្រទេសនេះមួយគេមានប៉ាក់មានពួកគេដូចគ្នាគេមានច្រើនណាស់ជាប៉ាក់ប៉ុន្តែប៉ាក់គឺជាប៉ាក់មិនមែនយកប៉ាក់មកបុកលោកជាមួយនយោបាយមកជាមួយសិល្បៈទេគឺអត់ទេឲ្យអញទុយពិបាកបញ្យលហ្មងអញ្ចឹងប្រទេសខ្មែរយើងគេអត់ដែរបញ្យលគេអត់ដែរបង្រៀនពលរដ្ឋខ្មែរដូចម្ដេចដែលហៅថាលទ្ធិប្រជាធិបតេយ្យតែពលរដ្ឋមានសិទ្ធិធ្វើអ្វីខ្លះតែរដ្ឋមានធ្វើសិទ្ធិអ្វីខ្លះមន្ត្រីរាជការមានសិទ្ធិអ្វីខ្លះតាហ៊ានមានធ្វើសិទ្ធិអ្វីគេអត់ដែរបង្រៀនទេអញ្ចឹងហើយធ្វើឲ្យពួកនោះល្ងង់ខ្លៅជាទីបំផុតគេបំបិតសិទ្ធិបបីយ៉ាងទាំងអស់ឲ្យយើងធ្វើតាមគេឲ្យយើងនឹងធ្វើអ្វីតាមតែគេចង់នេះមិនមែនតែហៅថាលទ្ធិប្រជាធិបតេយ្យទេលទ្ធិប្រជាធិបតេយ្យគឺមានអ្វីបន្តិចក៏ដោយសិទ្ធិច្បាប់អីក៏ដោយគេត្រូវតែនិយាយគេត្រូវបង្រៀនកូនចៅឲ្យដឹងពីសិទ្ធឲ្យដឹងពីទម្លាប់ឲ្យដឹងពីណាត្រូវចូលនយោបាយណាមិនត្រូវចូលនយោបាយចុះហេតុអ្វីបានខ្មែរនេះប្រទេសខ្មែរនេះលទ្ធិប្រជាធិបតេយ្យប្រហែលឆ្នាំហើយនៅតែខ្មែរខ្លះល្ងងខ្លៅឲ្យដឹងថាខ្លួនឯងជាអ្នកសិល្បៈត្រូវធ្វើយ៉ាងម៉េចអត់ដឹងហ៎ចាប់តតមែនទេខ្ញុំមាន CD ប្រហែលមកដែរខ្ញុំនឹងអុយស្ដាប់តែលហូននេះស្អប់តែមែនតែនបងឃីណាប្រើវាច្រើនទៅវាឡប់ដូចខ្ញុំដែរចាសួស្ដីបងអ្នកមកក្រោយខ្ញុំនឹងតបទៅនាងណាស់នាងពីងពីងគេធ្វើដឹកត្រឹមត្រូវណាយាយគេអាគ្នាគេហ្នឹងគេចេញមកហ្នឹងគេថាគេធ្វើដូចជាគេហ្នឹងអាចា៎ស្ដាប់ម្ដងទៀតខ្ញុំសួរម្ដងទៀតវាអត់សឹងមានសេវាឥឡូវខ្ញុំគាត់សឹងវាអនុញ្ញាតទៅចឹងពីមុនខ្ញុំចូលចិត្តណាកូនខ្ញុំចូលចិត្តខ្ញុំសរសើរខ្ញុំគាំទ្រទោះជាចាញ់ជេរប្តីដាច់ដោយអាយះយីឯណាក៏ខ្ញុំថានេះគឺជារឿងព្រីវ៉ាតរបស់គេទេខ្ញុំមិនអាចប៉ះពាល់ទេមិនដឹងជានឹងក្រុមគ្រួសារអ្វីទេតែដល់ពេលចាញ់ចរិតមកអាចុងក្រោយគឺធ្វើយើងដឹងច្បាស់កលែតហ្មងគឺដឹងច្បាស់ថានេះគឺជាមនុស្សណាដែលជាមនុស្សដែលរស់នៅក្នុងសង្គមណាធ្លាប់ចេញមកក្រៅប្រទេសដែរមកជ្រៀងនៅក្រៅប្រទេសសពបែបយ៉ាងដែរប៉ុន្តែអត់ដឹងអត់ដឹងច្បាស់អត់ដឹងត្រឡប់អត់ដឹងអត់មើលឃើញប្រទេសគេតែយ៉ាងម៉េចហ្នឹងហើយអញ្ចឹងទេចាអីគេពាក់កណ្ដាលពលិថ្មីនៃជីវិតអ្នកណាក៏ពេញចិត្តពីថាអវត្តដែរតែសុំសួរអវត្តអ្វីខ្លះអីចុះអត់មានភ្នែកមើលទេលោកប្អូនមានអវត្តស្អីខ្លះនេះស្ពាន3 4ជាន់នេះផ្លូវនេះចេញមកឡងវិញ40ឆ្នាំហើយគិតមើលយកប្រទេសអេចេះតែនិយាយឲ្យរួចមាត់មកខ្លួនឯងនិយាយដូចអ្នកនយោបាយខ្លាំងណាស់នេះនាងរៀបខែណានោះឃើញខ្ញុំមិនមែននយោបាយខ្ញុំគេគ្រាន់តែពលរដ្ឋធម្មតាផងគេដឹងតើប្រទេសជាតិអភិវឌ្ឍដល់ណាយកលុយមកពីណាអភិវឌ្ឍតើជិត40ឆ្នាំមកបានអ្វីខ្លះតើពលរដ្ឋទទួលបានអ្វីគេដឹងចុះនាងនេះបើថាខ្លួនមិនដឹងនៅតែក្នុងរូងនៅតែណានៅតែលើឆាកទៅនៅមាត់ឲ្យតែស្ងៀមទៅមិនជាបញ្ហាទេតែមិនដឹងហើយតាំងខ្លួនឯងធ្វើជាអ្នកចេះតាំងខ្លួនឯងធ្វើជាអ្នកនយោបាយណាប្រាប់ហើយថាខ្លួនឯងមិនមែនជាអ្នកនយោបាយមែនក៏ប៉ុន្តែបើខ្លួនឯងមិនមែនជាអ្នកនយោបាយចុះហេតុអីមកអង្គុយដៀលវាយប្រហារអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិហើយមកវាយប្រហារមេដឹកនាំគណៈបក្សសង្គ្រោះជាតិហើយដៀលសេដ្ឋកិច្ចនឹងទាល់ច្រកសេដ្ឋកិច្ចអីសពបែបយ៉ាងទាំងអស់សួរថាតើបើនាងឯងល្ងងតែឯងទៅប៉ុន្តែបើថាល្ងងហើយកុំចេញមកបកស្រាយដល់ទាំងតឹងទឹះអញ្ចឹងគឺវាខុសចាសុំមិនបកស្រាយខ្លួនឯងទៅមើលខ្លួនឯងទៅឃើញស្អីមានអីនោះតែយើងជិះលើផ្លូវរងថ្ងៃនេះយើងចោតគេថាមិនធ្វើត្រូវហើយមានស្ពានមានផ្លូវសួរថាស្ពានហើយនឹងផ្លូវមកពីណាមិនមែនហ៊ុនសែនចេះជប់ទេ
ហើយក៏មិនមែនហ៊ុនសែនយកលុយខ្លួនឯងពីក្នុងអាប៉ៅនឹងយកទៅអភិវឌ្ឍទាំងអស់នឹងទេហើយហេតុអ្វីបានមានស្ពានមានផ្លូវមានលុយទៅអភិវឌ្ឍនឹងមកសមូលហេតុអ្វីមកពីណាលុយទាំងអស់នឹងគឺបានមកពី23តុល្លារ91អាទាំងអស់នឹងវាបានអញ្ចឹងហើយហ៊ុនសែនក្នុងនាមជាមេដឹកនាំខ្មែរគឺអញ្ចឹងគេត្រូវតែយកលុយជាតិយកទៅអភិវឌ្ឍទាំងអស់នោះប៉ុន្តែមិនមែនតែហ៊ុនសែននេះអ្នកណាក៏ដោយឲ្យតែឡើងមកឲ្យតែឡើងមកកាន់រដ្ឋាភិបាលគឺអ្នកនោះហើយអាចមានសិទ្ធិមានអំណាចយកលុយជាតិទាំងអស់នោះទៅអភិវឌ្ឍទៅប្រើប្រាស់តាមតម្រូវការក្នុងប្រទេសអ្នកណាក៏មានសិទ្ធិដែរអញ្ចឹងទេនាងឯងនេះហើយគឺជាពីងពីងគឺវាត្រូវណាស់អត់ដឹងសល់នឹងក្បៅទេណាឃើញតែសើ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 មានស្ពានមានផ្លូវអភិវឌ្ឍវាមានហើយអភិវឌ្ឍសុខាបានលុយពីណាបានលុយពីណាមកអ្នកណាគេជំនួយខ្លះអ្នកណាគេឲ្យខ្លះហ៊ុនសែនមានសិទ្ធិធ្វើអ្វីខ្លះហ៎អីអានេះខ្ញុំឆ្ងល់ជួនកាលទៅឈរថតសែលហ្វីអីណាអត់យករូបភាពនៅស្ពានអ្នកលឿងនៅស្អីណាគីសនាហើយក៏ស្ពានអាកាសឯតាមថ្មីថ្មីហ្នឹងហូចមកផុសហើយអត់ឃើញអាវត្តអីសោះខ្ញុំអត់យល់ទេណាបងប្អូនខ្ញុំអត់យល់ទេចាអត់ទេណាណាមិនគាត់ខ្វាក់គាត់ធ្វើខ្វាក់ខ្ញុំបបាអញ្ចឹងមនុស្សដែលខ្វាក់ត្មងស្មាតោតែប៉ះពាល់មនុស្សពួកនាងទេដែលខ្វាក់មើលឃើញតែទាំងវើសើសើតែអាស៊ីជ្រៅនាងមើលមិនឃើញទេតែអាចម្រើមួយមួយទៀតអាក្នុងខោនាងមានឃើញច្បាស់កន្លែងនាងមើលឃើញអាចម្រើក្នុងខោគឺច្បាស់កន្លែងតែអ្នកដែលគេនយោបាយពិតប្រកបណាគឺគេមិនមែនមើលអារះទេអាស្ពានអាផ្លូវមកតបស្វាទេគេមើលនឹងអាស៊ីជ្រៅអាជ្រៅទៅក្នុងតើនយោបាយនេះវារបៀបម៉េចអានដល់ណាគេមិនមែនមកស្រែកចែកចាយចែកអូអភិវឌ្ឍមានស្ពានមានផ្លូវមានថ្នល់គេអត់ស្រែកអញ្ចឹងទេគេចេះប្រៀបធៀបហើយតើលុយបានមកពីណាហើយតើណាគេដាក់ជួយហើយរយៈពេលប្រហែលឆ្នាំហើយតើសមិទ្ធផលបានអ្វីខ្លះតើសំទេអាលុយដែលគេជួយនឹងរយៈពេលណាតើសំទេហើយប្រទេសខ្មែរនេះរហូតមកដល់សប្តាហ៍នេះណាដែលប្រទេសប៉ិនេះប៉ិនកញ្ចក់នេះមនុស្សតែ7ដល់10លាននេះឯងសួរថាអាស្ពានអាផ្លូវអាខ្នល់នេះវាមានគ្រប់ច្រករហោប្រទេសខ្មែរទេអត់ទេភ្លៀងម្ដងម្ដងលាត់ចឹងដល់កលៀនដើម្បីដើរលុយដើរលុយទឹកភ្លៀងឬក៏លុយផុកវេទនាបងប្អូនណាខ្មែរយើងអ្នកអាជីវករអ្នករកស៊ីដឹកម៉ូតូឡានស្អីសបែបវេទនានឹងជាប់ផង់ជាប់ផ្លូវសបបែបយ៉ាងទាំងអស់ណាហើយឃើញស្ពានអា1អា2អា3នឹងសែកអភិវឌ្ឍអភិវឌ្ឍខ្ពើមរឹកហ៎ពើមរឹកតោះមែនទេហើយចឹងខ្លះតាខ្លួនឯងថាគេនឹងធ្វើឃើញធ្វើមិនឃើញអ្នកដែលធ្វើមិនឃើញណាមិនមែនពួកយើងនៅក្រៅឬមិនមែនអ្នកដែលគេរិះគន់នោះទេអ្នកដែលគេរិះគន់អ្នកដែលគេមើលឃើញហ្នឹងគឺគេស៊ីជ្រៅដល់ក្នុងពួកអស់នាងឯងមើលឃើញតែទៅក្រៅក្រៅទេនិយាយម្ដងទៀតសុំទោសបងប្អូនតែពួកអស់នេះអាក្នុងខោអុកញ៉ាហ្នឹងវាឃើញជាងស្អីទៀតចៃតុំប្រមាណក៏វាមើលឃើញដែរយ៉ានៅលើឆាកជារបស់មហាជនប៉ុន្តែសិទ្ធិជាពលរដ្ឋគឺជាបុគ្គលអត់តែតងសិល្បៈអញ្ចឹងអត់ត្រូវដើមសិទ្ធិខ្ញុំទៀតទេបើអញ្ចឹងចង់ឲ្យខ្ញុំធ្វើអីហ៎បើមិនឲ្យខ្ញុំមានយោបល់ក្នុងរឿងហ្នឹងចឹងក៏មកខ្ញុំទៅបោះឆ្នោតខ្ញុំសប្បាយចិត្តវិញបើសិនជាអូខេអ្នកឯងជិះចុះគេមានឲ្យនាងឯងទៅបោះឆ្នោតណាគេមានឲ្យទៅគ្រប់ត្រួតប៉ះនេះអាណាប៉ុន្តែរដ្ឋាភិបាលនាងប៉ុន្តែរដ្ឋាភិបាលនាងដែលជំរុញនាងឲ្យទៅបោះឆ្នោតអត់ដឹងច្បាប់អត់ដឹងទម្លាប់អត់ដឹងពីថាតើអ្នកសិល្បៈមានសិទ្ធិអ្វីខ្លះពលរដ្ឋខ្មែរស្ថាបនា is zurzeit nicht ខ្ញុំនិយាយតាមគេតាមណាយីយ៉ាប់មែនលងិតថ្ងៃត្មងគឺប្រាប់តែជឿតាមនុស្សអត់លងិតហ្នឹងហ៎កុហកយើងសាហាវហ្មងមនុស្សដេកលក់គេថាមនុស្សដេកលក់ដាស់ភ្នាក់ណាតែមនុស្សដេកមិនលក់ហ្នឹងគឺមិនបាច់ដាស់គាត់ទេត្រឹមត្រូវហើយវាមិនខុសទេអាពីហ្នឹងគាត់ក៏នៅមិនភ្នាក់ហ៎ត្រឹមត្រូវហើយតែនាងនេះមិនដេកមិនលក់មិនអីទាំងអស់តែនាងគឺមនុស្សល្ងង់ខ្លាំងមិនមែនទេនយោបាយត្រូវទឹកមកមួយឯងទៅមើលកន្លែងណារីចម្រើននេះគាត់ខ្ញុំដឹងថាពីត្បូងខ្មុំមកដល់ផ្ទះខ្ញុំមិញហ្នឹងគឺខ្ញុំជីកតែរយៈពេល2ម៉ោងត្រូវ2ម៉ោងថាចូលម្ដងពេញវាស្ទះចាស់2ម៉ោងកន្លះហ្នឹងមកដល់នេះណាប៉ណ្ណឹងយើងយល់ហើយពីមុនជីក
ជីពីថាបីរៃរាប់ទេអាពីមុនមកជីវាមិនបានឥឡូវជីវាបានដោយសារតែ23ដុល្លារ91មិនមែនអាខ្វាក់វាជុះវាជុះចេញទេអាខ្វាក់វាកំពុងតែចម្ពាក់លុយគេរាប់កោតគ្រប់ច្រករហូតអស់ហើយណាសំបីតែយកយកឈ្មោះខ្មែរតែខ្ចីលុយចិននេះសួរថាចិនវាធ្វើស្អីស៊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 ីសំណោកស្អីអាចិននឹងវាស៊ីចំណេញពីលើខ្មែរយ៉ាងណាខ្លះណាសួរអាចិនវាដែរវាដែរឲ្យជំនួយអីដែរអត់ចំណងហើយអាចិនវាជួយគឺជួយដោយសារគឺវាហត់ទឹកសម្លឹងកាអាចិនវាជួយវាជួយស្អីស្ពានមួយខ្សែហ្នឹងស្ពានធម្មតាគេធ្វើអស់តែ100លានឧទាហរណ៍ចឹងតោះអាចិនវាជួយវាជួយដល់200លានណាហើយអាចិនវាជួយនេះធ្វើខ្មៃចំណេញស្អីគឺអត់ចំណេញទេអានោះវាធ្វើស្រែលើខ្នងអាមនុស្សលងងអាខ្វាក់ហើយអាខ្វាក់វាចង់វាអត់ខ្វល់ទេខ្ចីលុយអាចិនមកអាចិនវាអត់មានដាក់ក្រិបក្របក្រិនឲ្យតើវាយកលុយត្រូវធ្វើអីត្រូវស្អីក៏អត់ទេសំខាន់វាយកលុយមកធ្វើឲ្យបានតែអំពើចិត្តវាណាស់ season អីសោះបែបយ៉ាងចឹងប៉ុន្តែប្រទេសដតេទៀតយកលុយគេមកត្រូវប្រាប់គេតែឯងយកលុយមិនធ្វើស្អីត្រូវសងប៉ុណ្ណាការប៉ុណ្ណាឯងប៉ុណ្ណាតែអាចិនវាអត់ខ្វល់ទេឯងយករ៉ាយករ៉ាយកវាខ្វល់ទេពីព្រោះហេតុអីអត់លុយសងវាកាត់ទឹកកាត់ដីឲ្យអាចិនចឹងទៅឃើញឯងកំពុងសោមដាក់ខ្វាក់នឹងដឹងដឹងជាលក់អាចិនចំណាប្រមាណលានប្រមាណកោតណាឥឡូវនៅកន្លែងអីកំពុងផែស្វ័យយ៉ាត់ស្អីណាវាធ្វើកងត្រាឲ្យអាចិន50ឆ្នាំក្នុងមួយឆ្នាំ150លានឃើញទេវាធ្វើអ្វីតាមតែអំពើចិត្តដោយសារអាចិនហ្នឹងវាអាចិនវាដឹងថាមេដឹកនាំខ្មែរគឺវាល្ងងខ្លៅវាអត់ដឹងអីទេវាចង់បានតែលុយចង់បានតែអំណាចអញ្ចឹងទេអាឯងឲ្យលុយចៃអញម៉ែឯងយកទៅឯងយកទៅអូនឯងយកទៅតែឯងល្ងងអញ្ចឹងអញយកស្អីបបអញបានអញឲ្យឯង100អញឲ្យឯង100លានណាអញចំណេញពីលើឯង200លាន300លានឯងល្ងងអញ្ចឹងទេឯងទ្រាំអញបោកសិនទៅណាបើអញបោកឯងបានហើយចាំបរទេសឲ្យអញចេញទៅវិញចាំមកអញចេញអានគឺវាអញ្ចឹងតែពួកមីសិលប៉ពីងពីងអស់ឯងគ្មានដឹងស្អីទេមើលឃើញអង្វើសើសើហ្នឹងអង្គុយទៅសើណាពួកមីចកអួតមកដល់ប្រែកហោបើមិនចំណាយពេលមួយថ្ងៃវត្តល្ងាយទឹកខ្ញុំឲ្យខ្នល់ខ្ញុំក៏ចាំដែរខ្ញុំកាលហ្នឹងអាយុ7 8ឆ្នាំដែរតែខ្ញុំចាំដែរហើយអាយើងក៏និយាយឆ្ងាយពេកថាកញ្ញូឆ្ងាយពេកនិយាយដល់ពីត្រឹម90 95ហេ90ចុះក៏ផ្លូវនៅមិនទាន់ស្រួលចុះឥឡូវស្រួលហើយនេះម្នាក់ជីកលំបុកគ្នាទៀតអើវាស្រួលពេកណាវាស្រួលពេកណាបាទវាអញ្ចឹងដល់កុំស្រួលមិនសូវស្រួលនេះគឺស្អីចាក់ចាក់ប្រាំងដល់ស្រួលពេកភ្លេចចាក់ប្រាំងបុកគ្នាធ្វើតែវាឡើយអូនឯង410ខ្នងហ្នឹងឯងអត់ទេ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 ត្រូវមកតិចសាមមនុស្សរងងខ្ញុំគិតថាខ្ញុំនិយាយមិនមែនសម្រាប់តម្រូវចិត្តរបស់គ្នាអញ្ចឹងអ្នកឯងដល់មកពេញចិត្តខ្ញុំទោះខ្ញុំនិយាយយ៉ាងម៉េចក៏អ្នកឯងទទួលយកបានអញ្ចឹង I don't care ខ្ញុំនិយាយគឺនិយាយសម្រាប់អ្នកដែលទទួលយកបានអូខេ Me too I don't care ទឹក I don't care ចាធ្វើមកពេញណាអាចាអូនថាហើយគេហៅថាឆ្កែនៅតែព្រំនោះទៅតែដើរហ្នឹងហើយយើងក៏ខ្វល់អីយើងអត់ខ្វល់អត់អីអូនបងអរគុណត្រូវហើយពីសាពួកអាគុំនេះតាមពិតហ្នឹងវាដើរដល់ប្រភេទហ្នឹងក៏ចឹងកហ្នឹងក្នុងរឿងគេហៅថាមិនមែនជារឿងសិល្បៈទៀតស្គាល់គ្រាប់ចង់រៀនច្រៀងតែខ្ញុំអត់មានលុយមានតាអូនមានអង្គការមួយគេបើកបង្រៀនច្រៀងអត់យកលុយចាសួស្តីចាហ៊ីណាគេឈ្មោះយកឈ្មោះខ្ញុំដាក់បច្ចនាគ្នាហឺអីយើងខំគ្នាត្រូវអីហើយសួរថាអ្នកខំគ្នាកុំគិតទេផ្ដាវល់មកវិញមកមនុស្សបើសិនជាអូនឯងគិតមើលតែប៉ុណ្ណេះថាបើសិនប្រទេសយើងវាយ៉ាប់អ្នកដឹកនាំយ៉ាប់យើងងាប់អស់ហើយនេះពួកគ្នាងាប់អស់ហើយមិនក៏រស់ទាំងអស់គ្នាខ្ញុំឆ្ងល់មិនស្គួតរស់តែពួកមីហងឯងមកតបស្វាលក់ក្តិតអាលោកធំហ្នឹងណាពលរដ្ឋរាប់លានចំណាក់ស្រុកទៅប្រទេសថៃខុសច្បាប់ក៏ទៅដែរពលតាំងកូនទៅសុំទាននៅប្រទេសថៃកូនទូចតាចដឹករត់តាមកស្អីគេព្រៃដើម្បីទៅធ្វើការនៅស្រុកថៃខុសច្បាប់ដោយសារអត់មានលទ្ធភាពទៅធ្វើកណ្ដាលឆ្នាំអញ្ចឹងទេមីឈួតឯងអត់ដឹងពីទុកលំបាកពលរដ្ឋជាច្រើនគឺអត់ដឹងទេព្រោះមីឈួតឯងឃើញទៅកន្លែងណាមានសបាយស៊ីស្រីញីអូនបងទៅចំទៀវចំទឹកអិតអាសូប្រហែលក្បាលគ្នាឯងប្រហែលហ្នឹងទេអញ្ចឹងតែឃើញខ្មែរសបាយសបោសបាយណាសបោសបាយណាគឺខ្មែរកំពុងតែរងទុកវេទនាមានអង្គការជាច្រើនជួយបងប្អូនខ្មែរយើងប៉ុន្តែជួយវាមិនឈ្នះ
សំបីតែពេតពេតស្អីណាកូម៉ានោះមួយថ្ងៃមួយថ្ងៃគឺថោគេមើលរាប់ពាន់កូនក្មេងតែនៅតែមើលមិនគ្រប់គ្រាន់អ្នកខ្លះខំងើបតាំងពីម៉ោង2ម៉ោង3ភ្លឺមកពីទីណាពីណាជាខ្លះឈរចរងចាំតរំដល់គេហ្នឹងអង្គងាប់នឹងដៃក្មេងគឺថាច្រើនណាស់តែពួកមីឈួតឯងមើលអត់ឃើញទេឃើញតែអាក្រអាពួកហ្នឹងឯងជួនកាលគាត់អមយាតខ្លួនឯងទេថាគេអមយាតដូចអ្នកណាគាត់និយាយថាដីមានប៉ុន្តែគាត់យកទៅប្រចាំយកទៅលក់ដល់ទៅសាងកូនលេងល្បែងឬក៏ខ្លួនគាត់ប្រឹកល្បែងហើយអ្នកណាអាលេងល្បែងណាក្នុងណាគឺវាមានហើយប៉ុន្តែមិនមែនគ្នាក្រទាំងឡងលេងល្បែងទាំងអស់ទេហើយសួរថាអាល្បែងនេះបង្កើតមកពីណាមិនដោយសាររដ្ឋឋានបាលទេអាកតុយលេងអាប៉ោងអាស្អីគេអាស្អីណាខ្ញុំចេះនិយាយទេចេះល្បែងលបបើកភ្នែកទៅគឺល្បែងហ្នឹងហ្មងហើយក្នុងអាស្អីគេអាកន្លែងប៉ោយប៉ែតណាកន្លែងអាល្បែងស្អីណានោះគឺល្បែងនឹងវាច្រើនណាស់ហើយសួរថាពលរដ្ឋខ្មែរហ្នឹងតើអាចធ្វើច្បាប់បានទេចឹងហើយដោយសាររដ្ឋាភិបាលបើពលរដ្ឋហ្នឹងលេងល្បែងគឺត្រូវតែបិទគ្រប់ច្រកលហកទាំងអស់អ្នកដែលលេងល្បែងសូម្បីតាមពីកតុយលេខអីសោះបែបយ៉ាងទាំងអស់ប៉ុន្តែអត់ទេកតុយលេខពលរដ្ឋធម្មតាអត់អាចលក់បានទេតែតើតើអ្នកមានខ្សែមានខ្នងណាអាលក់អាឆ្នោតយួនឆ្លក់អាឆ្នោតអីសោះបែបយ៉ាងទាំងអស់អាចលក់បានអានេះដោយសាររដ្ឋាភិបាលវាអសមត្ថភាពដោយសាររដ្ឋាភិបាលវាអត់បានគិតគុតគូពីសេចក្តីត្រូវការរបស់ពលរដ្ឋខ្មែរដឹងថាអ្នកនោះវិញ្ញាណអាភៀនវិញ្ញាណនឹងលបែងហើយអញ្ចឹងទីយើងនាំគ្នាបិទទៅគ្រប់កន្លែងទាំងអស់ទៅអ្នកណាបើកចាក់ដាក់គុកណាបើកចាក់ដាក់គុកអញ្ចឹងទេមនុស្សយើងភ្ញាក់លឹកតាមនឹងធ្វើតាមនឹងហើយឲ្យតែមានច្បាប់ត្រឡប់ប្រកាសតែអត់ទេដោយសារអំពើពុករលួយចាប់ហើយឲ្យលុយគេប្រឡែងមកវិញចាប់ហើយឲ្យលុយគេប្រឡែងវិញអញ្ចឹងទេអាអ្នកមានលបែងវាបើកទៅវាឲ្យអ្នកវាឲ្យលុយស៊ីសណុកអាអ្នកមកចាក់ឲ្យទៅហាអ្នកកប៉ិចពុកធម្មតាអញអត់ខ្វល់អញលេងទៀតហើយបើអញលេងទៀតអញចាក់ទៀតអាហ្នឹងវាអញ្ចឹងណាហើយកុំបន្ទោសអ្នកលេងអ្នកលេងទៅអ្នកលេងឲ្យហើយលបែងបើកភ្លេចឡើងលេងអាបៀលេងអាស្អីណានោះពោកូនលេងក៏លេងដែរប៉ុន្តែមិនមែនទាំងអស់ទេណាវាលេងមែនហើយខ្ញុំឃើញគេផុសខ្ញុំដឹងថាខ្មែរយើងភាកច្រើនគឺកាត់ទៅយួនចិនចូលចិត្តនៅលេងល្បែងគេយកល្បែងហ្នឹងពេលចូលឆ្នាំពេលទៀតហ្នឹងគេយកល្បែងហ្នឹងមកធ្វើជាប្រឡាយប្រពៃនេះល្បានប្រឡាយប្រពៃនេះអង្គុយលេងបៀលេងអាប៉ោងចាក់ខ្លាឃ្លោកអីសក់បែបយ៉ាងទៅព្រោះកាលខ្ញុំនៅក្មេងៗនៅទូចទូចស្រុកខ្មែរក៏ខ្ញុំលេងដូចគ្នាចឹងដែរប៉ុន្តែអ្វីនេះដែលខ្ញុំចេញមកក្រៅប្រទេសនេះនៅក្រៅប្រទេសក៏គេមានដែរល្បែងក៏ប៉ុន្តែមិនមែនក្មេងៗទៅលេងល្បែងទេលះស្អីអាអូតូម៉ាណាតើចាប់ពីអាយុ8ដល់10បានគេឲ្យចូលបើចឹងមើលកាគេមកចូលទេចាប់ពីអាយុ8ដល់10ណាតែស្រុកខ្មែរនេះអាកូនក្មេងនឹងអាម៉ែនឹង3កូននឹងលេងល្បែងនឹងស្អីនឹងអាក្មេងពីកូននេះវាឃើញម៉ែលេងល្បែងវាលេងដែរទៅលេងអាខ្លាគ្រប់ពង្រៀនក្មេងលេងល្បែងតាំងពីទូចហើយហ្នឹងអញ្ចឹងតែអាញៀនល្បែងអាការចេះលេងល្បែងចេះដោះតាំងពីទូចតែអញ្ចឹងតើខ្ញុំហៅតទៅអញ្ចឹង7 40ឆ្នាំនេះអត់ដែរបានប្រកបឲ្យបងប្អូនកូនខ្មែរពលរដ្ឋខ្មែរឲ្យធ្វើអ្វីល្អល្អទេគឺអត់ទាល់តែសោះទោះបីតែក្នុងក្រុមគ្រួសារខ្លះក៏អញ្ចឹងដែរនាំគ្នាកុំក្បាលគ្នាពង្រៀនកូនចៅឲ្យលេងល្បែងលេងល្បែងគឺមិនត្រូវទេនៅស្រុកនេះគេមានលបែងបញ្ញាបញ្ញាលែងបញ្ញាប៉ុន្តែមិនមែនលុយមិនមែនកាក់ទេដូចមានអារបស់លេងកូនក្មេងមួយចឹងទៅគេបង្រៀនឲ្យក្មេងលេងហ្នឹងយកឈ្នះយកចាញ់ដូចគ្នាក៏ប៉ុន្តែអត់មានលេងដាក់លុយទេយកឈ្នះចាញ់ដូចគ្នាគឺដើម្បីដេញបញ្ញាឲ្យវាឆ្លាតគឺប្រដាប់លេងក្មេងទាំងអស់សិតតែក្មេងលេងដើម្បីឲ្យក្មេងកើតបញ្ញាណាឧទាហរណ៍ក្មេងនៅប្រទេសសាលាត្រូវរៀនលេងលបែងយ៉ាងម៉េចលបែងឲ្យចេះរាប់លេខរាប់អក្សររាប់អីអក្សរតាំងពីក្នុងប្រទេសសាលាឡើងមកគឺថាគេរៀនយ៉ាងណាក៏ដោយគេបង្រៀនឲ្យក្មេងនឹងវាឆ្លាតតែស្រុកខ្មែរបង្រៀនឲ្យក្មេងនឹងចេះលួចចេះកាប់ចេះចាក់ចេះខ្លន់ចេះសម្លាប់ចេះសុំទានចេះជក់អភិនថាបែបយ៉ាងទាំងអស់ហ្នឹងអាហ្នឹងគឺវាមិនត្រឹមត្រូវទេប្រទេសមានមួយទមូលគេដែរប៉ុន្តែបង្រៀនក្មេងតាំងពីក្មេងឲ្យធ្វើអាអំពើពុករួយខលខូចទាំងអស់ហ្នឹងឯងគឺវាមិនត្រឹមត្រូវទេគេណាទៅយកមកឲ្យគាត់មិនគាត់ត្រូវគាត់ផឹងហោទៅដល់ពេលគាត់ត្រូវចាក់ទៅណាទៅណាទៅធ្វើការទៅគាត់ខឹងគេមើលមួយសិនយូរមានខមមិនជាបច្ចេកសកចាមែនណាខ្ញុំគ្រប់ត្រួត CVP CNRP LDP ដល់អាបច្ចេកសកតែជាខ្មែរ CNRP ឈប់បានឈប់លៀបពណ៌ល្អខ្ញុំអរគុណខមមិនមួយនេះខ្ញុំគ្រប់ត្រួតមែនខ្មែរទាំងអស់ព្រោះថ្ងៃនេះក្បាលខ្មែរទាំងអស់ទេតែជេរគ្នាហើយយកគ្នានេះខ្ញុំសង្វរមេបាក់សៀនណាទីឈប់ឈ្លោះគ្នាឈប់អត់អាគេឈ្លោះតែបងអូនអាកន្លែងហ្នឹងអញចង់ដាក់កន្លែងហ្នឹងតិចអញសូមប្រាប់ទៅមីពីងពីងឯងឲ្យហើយមេគណៈបកសង្គ្រោះជាតិអត់មានដែរញុះញង់ឲ្យខ្មែរឈ្លោះគ្នាទេ
គឺគាត់និយាយឡើងខ្មែររួមរុំគ្នាខ្មែរចាប់ដៃគ្នាតែមានតែមួយគត់ធ្វើឲ្យខ្មែរឆ្លោះគ្នាជាបច្ចោគ្នាតាមបណ្ដាញ Facebook សប្ដាហ៍ថ្ងៃនេះគឺពួក CPP កញ្ចេះយួននឹងហើយ CPP គឺជាយួនដែលបង្កប់នឹងស្រុកខ្មែរ CPP គឺជារដ្ឋាភិបាលយួនដែលបន្លំនៅប្រទេសខ្មែរអញ្ចឹងទេអ្វីក៏ដោយដែលវាធ្វើសប្ដាហ៍ថ្ងៃនេះវាតាំងខ្លួននេះជាខ្មែរតាមពិតវាជាកញ្ចេះយួនវាជាយួនអាពួកអស់ហ្នឹងហើយដែលវាញុះញង់ឲ្យខ្មែរឆ្លោះគ្នាមើលមុខគ្នាមិនត្រង់បើសិនជាវាជាខ្មែរឲ្យវាប្រាប់តើវាចេញពីប្រភពណាមកហើយអ្នកណាដែលណែនាំពួកវាឲ្យធ្វើបាបខ្មែរសម្រាប់ខ្មែរសពបែបយ៉ាងអត់ណាឲ្យពួកអស់ហ្នឹងវាចេញមកប្រាប់ទៅថាវាជាអាយ៉ងយួនមេដឹកនាំសពថ្ងៃគឺជាអាយ៉ងយួនដែលធ្វើឲ្យខ្មែរពលរដ្ឋខ្មែរបច្ចេកបច្ចោគ្នាសពថ្ងៃនេះសូមបីតែក្នុងណាបណ្ដាញរបស់វាវាបកកើតអាចលនាអីអាចលនាអីអាពលកអាចចំណាក់អីស្អីស្អីពលកស្អីណាគេនោះហើយណាអាស្អីអាតូចហើយអាស្អីណាចេញមកជេលុកសំដាំងស៊ីចេញមកជេក្មេងដឹកនាំសង្គ្រោះជាតិអីសពបែបយ៉ាងទាំងអស់រករឿងគេតើតាគេទ្រាំបានគេដាក់ជេទៅវិញទៅណាជេទៅជេមកនោះគឺដោយសារតែអំពើអយុត្តិធម៌ក្នុងសង្គមឧទាហរណ៍ចាប់លោកគឹមសុខាដាក់ក្នុងគុកអញ្ចឹងហ៎ទៅចោលគាត់ក្បត់ជាតិសពបែបយ៉ាងមេឃសវណ្ណរាអ្នកផ្សេងផ្សេងទៅចាប់ដាក់គុកដាក់អត់មានអីកើតឡើងធម្មតាទេគេជាអ្នកស្នេហាជាតិគេតែមើលទៅពួកនោះអត់មានខុសអ្វីទេហើយចាប់គេចោលគេយកទៅដាក់គុកអាកន្លែងនោះឲ្យធ្វើឲ្យគេមានការខឹងកំហឹងជេជេទៅជេមកចឹងទេអ្នកដែលជេមិនមែនតែពួកគណៈបកសង្គ្រោះជាតិឬមេដឹកនាំសង្គ្រោះជាតិគឺអ្នកគ្រប់ត្រដែលឃើញអំពើអយុត្តិធម៌ចឹងទេក៏អត់មានអ្វីក្រៅពីជេបចោលតែពួកអស់នរឯងគ្រប់ត្រមេដឹកនាំក្បត់ជាបំផ្លាញជាតិឃាតករសម្រាប់ខ្មែរនេះពួកអស់នេះឯងគឺជាមនុស្សដ៏ល្ងង់ខ្លៅជាទីបំផុតមិនមែនជាអ្នកនយោបាយទេប៉ុន្តែតាំងខ្លួនឯងចេញធ្វើមកណាដូចស្គាល់នយោបាយច្បាស់អញ្ចឹងគ្រាន់តែខ្លួនឯងគ្រាន់តែជាពីងពីងរស់ដោយសារគូទេហេតុអីមិនព្រមនៅបិទមាត់ឲ្យស្ងៀមទៅបើយើងមិនយល់ដឹងពីនយោបាយយ៉ាងម៉េចផងហ្នឹងណានយោបាយមិនមែនឃើញសើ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 តាមខ្លួនឯងជាណាអូមើលឃើញល្អណាស់អីហ្នឹងមិនមែនទេនយោបាយគឺជាល្បិចដោយមិនដេចទៅហៅថានយោបាយនយោបាយគឺជាល្បិចមានល្បិចរៀងរៀងខ្លួនល្បិចស្រាវជ្រាវរកវិធីអ្វីដើម្បីឲ្យទៅផ្លូវល្អរៀងរៀងខ្លួនតែនយោបាយស្រុកខ្មែរមិនមែនដូចជានយោបាយដូចពួកនៅក្រៅប្រទេសលើទីជាតិតែប្រកាសទេនយោបាយស្រុកខ្មែរគឺជាល្បិចខលខូចគៀបសង្កត់សពបែបយ៉ាងធ្ងន់ដើម្បីតែអំណាចផ្ដាច់ការខ្លួនឯងអានេះគឺជានយោបាយស្រុកខ្មែរនយោបាយស្រុកខ្មែរពួកជាពិសេសគឺពួកអាយុនឆ្លៀមពៀនខ្មែរគឺនយោបាយពួកស៊ីភីគឺមានការភេបកលិចកលុចកំសម្រាប់សពបែបយ៉ាងអស់រករឿងគេសពបែបយ៉ាងអានឹងអាចធ្វើឲ្យគេមានការកើតជេរបចោសពបែបយ៉ាងណាហើយពួកនេះ CPP នេះសពថ្ងៃនេះកំពុងតែញុះញង់ឲ្យខ្មែរឆ្លោះគ្នាកັບចាក់គ្នាឃើញទេចាប់មេដឹកនាំគណបក្សសង្គ្រោះជាតិដាក់គុកហើយចោទគេថាគណៈក្បត់ជាតិលោកសំឡឹងស៊ីចោទគេថាក្បត់ជាតិថាគេកាត់ទឹកកាត់ដីកាត់ប្រៃប្រឹក្សាឲ្យយួនតែប៉ិតខ្លួនឯងនេះជាអ្នកក្បត់ជាតិកាត់កាត់កាត់ទឹកកាត់ប្រៃសិក្សាឲ្យតែយួនអាកន្លែងនេះធ្វើឲ្យអ្នកគ្រប់ត្រណាចេញមកជេរបចោសពបែបចឹងទាំងអស់សួរថាអ្នកណាជាអ្នកបំបីបបាក់ខ្មែរដែលណាជាអ្នកញូនយកខ្មែរឲ្យខ្មែរឆ្លោះគ្នារហូតដល់សប្តាហ៍នេះមិនមែនពួកអកញ្ចេះយួន CPP ហ្នឹងមិនមែនពួកអខ្វាក់ចុយមរ៉ៃហ្នឹងទេអីមីចុយមរ៉ៃមីពីងពីងអាយ៉ាគូតយ៉ាយីមីចុយមរ៉ៃធ្វើអីកណាក្រនបាមីនពូដែលនៅខាងបាក់ខាងហ្នឹងសុំមេត្តាណាសុំមេត្តាខ្ញុំឃើញដឹងហ៎លោកពូអ្នកមីនៅប្រទេសក្រៅញូនញូនឲ្យខ្មែរនេះកូនខ្មែរនេះអាយុ7 8 10ទៀតមីចុយមរ៉ៃសួរថាអ្នកណាដែលញុះញង់ខ្មែរប្រប៉ែប្រម៉ៃតាប់ឲ្យឆ្លោះគ្នាមីចុយមរ៉ៃបើកូនខ្មែរនៅក្នុងប្រទេសឆ្លោះគ្នាដោយសារនយោបាយតែរដ្ឋាភិបាលមីចុយមរ៉ៃឯងទេដែលមានកាតព្វកិច្ចពង្រៀនពន្យល់កូនខ្មែរឲ្យស្គាល់ពិធីពិតប៉ុន្តែមិនមែនពង្រៀនបង្អាក់បថោកៀបថាគេក្បត់ចិត្តសម្រាប់ខ្មែរបំផ្លាញចិត្តអីសោះបែបយ៉ាងទេមិនមែនទេមីចុយមរ៉ៃមីពេញពីងរយៈក្តិតមីកែវបច្ចន្ទរយៈក្តិតមីហងឯងអត់យល់ទេអ្វីដែលថានយោបាយតែមីហងឯងមកចោទថាគេអ្នកនៅក្រៅប្រទេសនឹងញុះញង់ឲ្យកូនខ្មែរវាយគ្នាឥឡូវហៅអាអ្នកវាយគ្នាមកឲ្យអញប្រាប់អញបញ្យលបើពួកមីចុយមរៃឯងគ្មានសមត្ថភាពបញ្យលទេឲ្យទុកអញអ្នកបញ្យលណាហើយបើកម្មវិធីនៅប្រទេសខ្មែរឲ្យអ្នកនៅក្រៅប្រទេសបញ្យលកូនចៅខ្មែរឬមិនបាច់ចាំបើកទេឲ្យតែ share វីដេអូធម្មតាឡាយ share អូខេ share វីដេអូធម្មតាទៅគ្រប់គ្រាន់ហើយគេយល់ដឹងហើយ
តែដោយសារតែទូរទស្សន៍7មករាចុយរាយងាយអស់ហ្នឹងបានធ្វើឲ្យកូនខ្មែរនេះឆ្លោះគ្នាអញ្ចឹងមិនដឹងថាណាយួនប្រកបមិនដឹងណាខ្មែរប្រកបមិនដឹងណាក្បត់ជាតិណាផ្លាញ់ជាតិអត់ទេតែចេញពីក្តិតមួយចុយរាយអីនេះធ្វើខ្លួនឯងតែក្រាន់បើអញ្ចឹងសួរថាអ្នកណាដែលញុះញង់មានតែខ្មែរនៅក្រៅប្រទេសទេខំប្រឹងសាប់ខ្មែររួបរวมគ្នាខ្មែរចាប់ដៃគ្នាសាមគ្គីគ្នាយួនចូលពេញស្រុកហើយរដ្ឋាភិបាលគេក្បត់ជាតិបំផ្លាញជាតិសពបែបយ៉ាងខ្មែរយើងជាពាក់គេច្រើនណាស់រួបរวมគ្នាកូនខ្មែរតែមិនចុយម្រាយអីមិនសិល្បៈមិនចុយម្រាយអីនេះទេអត់ដឹងខ្ចោយទេបើតាក៏ដួយលក់អីគេតាំងខ្លួនឯងជាអ្នកនយោបាយមិនចុយម្រាយយ៉ាស់មិនចុយម្រាយនេះបើមិនហងឯងណារស់ស្រួលរស់ស្រួលតែឯងទៅមិនហងឯងណាបើតាំងខ្លួនឯងជាល្អមិនពេចចតាចុយម្រាយបើមិនហងឯងតាំងខ្លួនឯងជាអ្នកសិល្បៈណាហេតុអីក៏មិនហងអីណាថាគេនឹងញុះញង់ឈ្លោះរសារគ្នាញុះញង់សួរតាក្មេងទៅពីណាឈ្លោះរសារអីឬក៏អាចក្មេងនឹងវាឈ្លោះរសារតែណាកាន់ប្រកាន់បរិរៀងខ្លួនហើយប្រកាន់បរិរៀងខ្លួនសោះណាដោយសារពួក CPP ចុយប្រៃអន្តះបាញ់ហ្នឹងហើយដែលវាតាំងខ្លួនវាជាខ្មែរវាសម្លាប់ខ្មែរវាធ្វើបាបខ្មែរតែវាតាំងខ្លួនឯងជាអ្នកអស់ចាតែមិនចុយប្រៃមិនពីពីរយៈក្តិតឯងអត់ដឹងខ្យល់អីទេណាមានរយៈក្តិតពិចារណាពីប្រុសវិញរាប់ផ្លោះឬគេនិយាយប្រុសវិញរាប់ផ្លិចយកតាំងពីអាអ្នកបើកឡានណាអាស្អីគេហៅឯណាបើកឡានខៅគេតកងឡានអីអញខ្ពើមហងអីណាហងយ៉ាតាំងខ្លួនឯងក្រនបើសួរតាណាដែលញុះញង់ឲ្យក្មេងនឹងឆ្លោះគ្នាពួកមិនចុយម្ល៉េះឯងនេះគ្មានដឹងអីខ្សលទេដឹងតែខិតត្រពួកអាញឹមត្រីរាជការធំធំអាមានបនអាមានសាក់មានផ្កាយហ្នឹងណាយករបស់គេក៏សុកចិត្តយកដែរណាធ្វើឯងចង់ធ្វើជំទាវទៅយកប្តីគេក៏សុកចិត្តដែរណាកុំថានាងឯងហ្នឹងមានស្អីថ្លៃធ្នូថ្លៃធ្នូចុយម្រាយស្អីពួកមិនចុយម្រាយឯងហ្នឹងក្រាន់បើស្អីគ្នារឿងអីយើងខំគ្នាធ្វើអីហើយសួរថាអ្នកខំគ្នាណាគេប្រជាពលរដ្ឋហ្នឹងអីហូតអ្នកណានេះញុញងអ្នកញុញងដេកលើពោះធ្វើមិនដឹងនៅស្រុកគេឬក៏នៅលើមីចុយម្រាយមីពីងពីងរយះក្តិតអ្នកណាដែលញុញងណាអ្នកដែលញុញងគឺអាខ្វាក់នឹងហើយដែលវាញុញវាមិនត្រឹមញុញងឲ្យស្អប់មេកណាប៉ាសង្គ្រោះជាតិទេវារំលាយគេហើយវាចោលគេសពបែបយ៉ាងទាំងអស់វាត្រឹមមិនត្រឹមញុញងឲ្យខ្វាយឆ្លោះគ្នាកັບចាក់គ្នាវាទៅញុញងឲ្យខ្វាយនឹងឆ្លោះវាគៀងនោះសួរឯងប៉ប៉ិនចៃនឹងអាចចេះញាក់ញិចញិចតែបន្តិចងាប់បាត់ហើយលាយខ្សលបាត់ហើយមិនចុយម្រាយណាមិនចុយម្រាយគ្មាននឹងខ្សលអីទេថាឯណាក្រាន់បើមិនហងឯងបើថាដឹងដឹងត្រឹមថានាងឯងត្រឹមលើកជើងត្រឹមណាក្លាងក្រែដល់ណាតែប៉ុណ្្នឹងឯងដឹងតែប៉ុណ្្នឹងឯងហ៎គ្មានចេះអីក្រៅពីហ្នឹងទេក្រាន់តែចេះតែច្រៀងសរសេរចម្រៀងសាប់បែកុំតាំងខ្លួនឯងជាអ្នកអស់ចាណាកុំតាំងខ្លួនឯងជាស្អីចំទាវចំទឹកអិតអសោអីហ្នឹងឯងណាត្រឹមតែមានសមត្ថភាពលួចប្រៃគេហ្នឹងណាធ្វើស្អីធ្វើដែរឲ្យតែបានឲ្យតែមានអាផ្កាយមានអាបនមានស័កណាចង់ធ្វើទីប្រមាណក៏ធ្វើដែរណាថ្លៃធ្នូណាមិនថ្លៃធ្នូអាណាគេដែលញុះញង់ខ្មែរឲ្យខ្មែរឆ្លោះគ្នាគឺអាចុយប្រៃក្នុងប្រទេសហ្នឹងដែរណាសពបែបយ៉ាងតែមិនចុយប្រៃឯងចេះស្អីចេះស្អីក្រៅពីគេឃើញអង្គើថោកទៀតអស់ហ្នឹងណាអ៊ីចា hello hello អ្នកវិលាបន្តែអ្នកដែលជួយអ្នកជួយខំគ្នានៅណែមីចុយម្រៃអីគ្មានដឹងអីទេមីចុយម្រៃអីអត់មានដឹងស្អីទេណាមីចុយម្រៃឯងដឹងតដើររោគតប្តីគេរោគអាមាក់មានបុណ្យមានស័ក្តិមានអំណាចក៏ធ្វើតែសំផឹងជាមួយអាខ្វាក់ហ្នឹងឯងណាបានហ៊ានចេញមកតថ្លៃសបើមកនោះមិនដឹងអាខ្វាក់ឲ្យប្រមាណទេយ៉ាមីហងឯងនេះមីហងឯងមកធ្វើសភឹងញួរអាពួក CCP ហ្នឹងចេះដឹងស្អីហ៎អាណាអាណាដែលញុះញង់ឲ្យខ្មែរឆ្លោះគ្នាស្អីអាគេឆ្លោះគ្នាឯណានៅស្រុកខ្មែរអ្នកនៅឆ្លោះញួរដេកនៅក្រៅស្រុកលើពុកមីចុយម្រាយពួកមីចុយម្រាយឲ្យឯងទេតែអត់ដឹងខ្ចោលស្អីនោះណាដៃចេញមកកាន់ជើងទាំងតឹងទឹះហ្នឹងមីរលីខ្សលមានរយះក្តិតពីពីរយះក្តិតយ៉ាមីចុយម្រាយនេះហងឯងនឹងស្អីហងហ៎មីឈួតអងតាទីលោកជោគលោកកូយកតែមើលកូននៃប៉ែតដោយសារគេកាប់ដោយសារវាយគ្នារឿងអីអើបើរត់ថាបានមិនចុយម្រាយឯងឃើញគេវាយគ្នាកាប់ចាក់កាប់ជែកចឹងមិនក៏មិនយកកូននឹងទៅព្យាបាលកុំឲ្យគិតលុយទៅចាំបាច់ឲ្យគ្នាលោកជ្រូកលោកកូទៅមើលខ្លួនដែរបើរត់ថាបានមិនចុយម្រាយឯងឲ្យអស់ចា
ណាអ្នកដែលមើលថៃតពលរដ្ឋខ្មែរណែតែពួកមិនចុយមិនអីចេះស្ដងអីចេះតែចោលចេះតែចោលតែគេផ្ដាស់ផ្ដាស់ហ្នឹងឯងណាយីពួកមិនចុយមិនរាយមីពីងពីងរយះគូដោះនេះអើហើយហើយមិនរះគូហើយរះក្តិតអីណាវាខំប្រឹងអាវាខំប្រឹងអាស្អីគេអាស្អីគេអាស្អីគេចេញពីកកូតមកអាអាទៅសៃសោតវាចេញពីកកូតមកវាខំប្រឹងតែយ៉ាក់តិចរះខ្ទីហើយពួកមាននេះមានតារាមានតារាចិត្តភ្លេចនេះចិត្តលេខលេខតាំងពីយូរណាឥឡូវវាល្បីហើយអាល្បីសាងដាក់ប្រដាសាជេបចោលវាទៅមាននេះនេះមានតារាចុយមករាយថ្ងៃស្អីហងយីមាននេះរឿងវិញញយោបាយរឿងប្រកាន់អានេះប៉ានេះប៉ានោះអើអាចាប្រកាន់ប៉នេះប៉នោះនឹងហើយដៃរដ្ឋាភិបាលសពថ្ងៃរដ្ឋាភិបាលខ្មែរនេះត្រូវតែមានកាតព្វកិច្ចនិយាយឲ្យបានត្រឹមត្រូវបញ្ជូលកូនចៅខ្មែរឲ្យបានត្រឹមត្រូវណាប៉ុន្តែអត់ទេអារដ្ឋាភិបាលមីហងអីមីចុយមរាយហងអីនឹងហើយចោតគេសិតតែយួនក្បត់ជាតិបំផ្លាញជាតិលួចជាតិអីសពបែបយ៉ាងទាំងអស់អញ្ចឹងហើយធ្វើឲ្យប្រកាន់ប៉ពួករៀងខ្លួនហ្នឹងមិនដឹងថាណាខ្មែរមិនដឹងថាណាយួនទេរាល់ថ្ងៃនេះគឺដោយសារតែពួកមីពីងពីងឯងដែលកាន់ជើងហ្នឹងកាន់ជើងអាមនុស្សក្បត់ជាតិបំផ្លាញជាតិសម្រាប់ខ្មែរណាស្គាល់នយោបាយរះរះតាំងខ្លួនឯងជាអ្នកសិល្បៈអស្ចារអស្ចារឲ្យពួកមីហងឯងស្គាល់ត្រឹមតែលើកជើងហ្នឹងឯងណាបកាយខាងអាចលើកជើងទេតែរឿងនយោបាយនេះឯងអត់ដឹងខ្ចោលអីទេចេញមកណាលោកគេជេរប្រចោអញ្ចឹងមានរយះខ្វោកហាអញចេះជេរឥឡូវរៀនជេរយើងធ្វើជំនាញដឹកនាំគេធ្វើអីអញ្ចឹងធ្វើជាម្ដាយឪពុកគេញុះកូនឲ្យឆ្លោះគ្នាវាយគ្នាហើយយើងរត់បាត់អញ្ចឹងហ៎មីចុយម្ដាយមីចុយម្ដាយងែងប្រាប់អញមើលថាអ្នកណាគេដែលញុះញង់ឲ្យឆ្លោះគ្នាវាយគ្នាមីចុយម្ដាយមីរយះមីចេញដើមមីចុយម្ដាយមីងែងដៀមដើមអីមីងែងដៀមដើមឲ្យលោកសាមម្ដងស៊ីមីចុយម្ដាយងែងខុសហើយងែងដឹងអត់ងែងដឹងថាលោកសាមម្ដងស៊ីចិញ្ចឹមឆ្កែកាចដោយអញនេះអត់នាងឯងខុសហើយអាខ្វាក់មិនអញហ៊ានជេរវាចុះតម្រង់មីចុយម្ដាយឯងមីសំផឹងពួកស៊ីពភីអុកញ៉ាអាផ្កាយអញមិនហ៊ានជេរអីបើមេនាងឯងអញហ៊ានជេរហើយហ្នឹងណានាងឯងច្រឡំជាមួយឆ្កែកាចអស់ហើយអញគ្មានបានមរិយាពីលោកសំឡងស៊ីទេតែអញការពារយុត្តិធម៌អញស្រឡាញ់យុត្តិធម៌តែមីហងឯងគឺការពារខ្ដោពួកអាក្បត់ជាតិអស់នឹងឯងបើនាងឯងមិនការពារទេខ្លាចអត់មានទីជំរកណាសិលត្រឹមតែមីសិលបៈពួកមីចុយមរាយអស់ឯងនេះចេញមកកាច់រឹកកាច់រៀងលក់ក្តិតឲ្យតែពួកអស់នឹងទេពីព្រោះអស់នឹងវាក្បត់ជាតិបំផ្លាញចិត្តលួយវារាប់លានវាចង់យកនាងឯងមកជប់ឲ្យប្រមាណក៏វាឲ្យដែរណាចង់ឲ្យនាងឯងបង្រើវាមួយខែដល់មួយខែក៏វាមិនខ្វល់អត់លុយឲ្យនាងឯងដែរហើយមីអងឯងនេះរស់ដោយសារតែពួកអាក្បត់ជាតិនោះនឹងឯងនាងឯងជញ្ជក់ឈាមតគ្នាពួកមីចុយមរាយស្ដាប់បានមីចុយមរាយអញប្រាប់នាងឯងឲ្យចោះមីចុយមរាយលោកសំរងស៊ីគាត់មិនបានទៅញុះញង់ខ្មែរទេរហូតមកដល់សប្ដាហ៍ថ្ងៃនេះគាត់គ្រាន់តែនិយាយថាឲ្យខ្មែររួមរួមគ្នាឲ្យខ្មែរសាមគ្គីគ្នាហ៎ចូលថាមីហងឯងចេះស្ដាប់ដែរឬក៏មីហងឯងចេះតែស្ដាប់ហែងក្តិតហែងក្តោចេះក្តាច់អីអីអស់ហ្នឹងទេហ៎មីពេជ្រចិន្តារន្ទះបាញ់ត្រូវក្របផ្លោងត្រូវក្របអាខ្វាក់ត្រូវក្របក្តោរបស់អាខ្វាក់ហ៎តិចទៀតទៅអាក្របប្រមាណក្របរបស់វាផ្លោងចំមាត់យ៉ាងไงហើយឬរបស់កូនវាណាណាអាក្របរបស់វាប្រមាណក្របម្នាក់2ក្រប2ក្របហ្នឹងនាងឯងដេកចំតែងដេកហាមាត់ទីវាផ្លោងដល់ចូលមាត់របស់នរអស់នាងឯងហើយអូខេគឺនាងឯងគឺចូលចិត្តអាក្របផ្លោងចឹងចឹងណាណាចឹងទេដេកចំតែងទៅពួកមីសិល្បៈមីពេជ្រចន្ទាមីស្គួតនឹងក្របក្រផ្លោងចាំទទួលទៅណាមីហងឯងអញប្រាប់នាងឯងម្ដងទៀតលោកសំរងស៊ីគាត់មិនបានទៅញុះញង់ឲ្យខ្មែរបែកបាក់គ្នាទេគឺគាត់ស្បល់ស្គាល់ច្បាស់ណាស់នយោបាយយួនឆ្លៀនពៀនយួនសម្រាប់ខ្មែរសពបែបយ៉ាងទាំងអស់បើសិនជាគាត់ចង់ធ្វើនយោបាយណាស់ត្រឹមតែត្រឹមតែប្រើហិង្សាទាំងអស់នោះដើម្បីយកជ័យជំនះគាត់ធ្វើតាំងពីយូរនោះគាត់រៀបចំបាតកម្មមួយដើម្បីយកជ័យជំនះងាប់ខ្មែរមិនចេះទេតែដោយសារតែគាត់មិនចង់ឲ្យខ្មែរឈ្លោះគ្នាកាប់ចាក់សម្លាប់គ្នានឹងហើយបានគេធ្វើនយោបាយអហិង្សាមីត្រូវក្របផ្សោងក្តោបរបស់អាបៈពួកអាខ្វាក់នាងឯងឈួតងឡប់គ្រោះក្តោពួកអស់ហ្នឹងហើយណាទទួលយកទៅមីត្រូវក្របផ្សោងណាគឺនាងឯងចូលចិត្តណាស់អញ្ចឹងស្ដាប់បានយ៉ាyou
ណាក្រំបើសិតតែគេនឹងញុះញង់ក្មៃឆ្លោះគ្នាវាដឹងរឿងនយោបាយស្អីឃើញទេគ្រាន់តែវាជាអ្នកសិល្បៈវាអត់អាចទៅគ្រប់គ្រងបាក់ណាបានហងជាបញ្ចេញមកពាក់ពាក់ថាវាជាក្រុមតឯកជនទៅជាបុគ្គលបុគ្គលមិនចុយម្រាយស្អីមកពាក់គណៈបាក់បែណានេះនឹងបុគ្គលបុកចុយម្រាយវាស្អីអានឹងគណៈបាក់គឺសម្គាល់លើគណៈបាក់របស់គេបើបុគ្គលមិនបាច់ចាំពាក់សញ្ញាគណៈបាក់ឯងទៅលេងទៅអខ្វាក់ទៅតែខ្វាក់តែកូនចៅវាខ្វៀបបុកថ្ងៃម្ដងទៅលេងអានឹងជាបុគ្គលគ្រប់គ្រងបុគ្គលតែនេះមិនមែនបុគ្គលទេគឺជាគណៈបាក់សញ្ញានឹងគណៈបាក់ CPP ភ្លើចុយតម្រាយភ្លើអ្នកនាងឯងទៅធ្វើស្អីធ្វើទៅកាន់បាក់ណាកាន់បាក់ទឹកមានណាជិះក្បាលថ្ងៃទេបើសិនជាណានាងឯងពលរដ្ឋមែនប៉ុន្តែអត់មិនមែនជាអ្នកសិល្បៈមន្ត្រីរាជការបលិជំនាញធ្វើស្អីក៏ធ្វើទៅប៉ុន្តែនាងឯងជាអ្នកសិល្បៈវាជារឿងផ្សេងមានរលាយអ្នកវាជារឿងផ្សេងចេញនិយាយមកចេញមកធ្វើដូចជាខ្លួនឯងនឹងអស់ចានណាអញ្ចឹងបងប្អូនខ្ញុំអាណិតបងប្អូនទេដែលខ្ញុំនិយាយណាកុំខឹងខ្ញុំយ៉ាងហើយអាណិតជឺហ្នឹងខ្ញុំខ្មែរដូចគ្នាអ្នកខ្លះអាយុ7 10មិនទាន់គ្រប់អាយុផង6 7 10ដោយសារតែគាត់អាណិតឈាមខ្មែរដូចគ្នាសម្ដីល្អណាស់ដូចមេទាំងឯងអញ្ចឹងអាណិតខ្មែរដូចគ្នាតែខ្មែរណាពិតប្រាកដនឹងឯងអត់ដឹងទេអាណាខ្មែរអាណាយួនឹងឯងអត់ដឹងទេណាអ្នកណាស្លាប់ខ្មែរអ្នកណាប្រើល្បិចសម្លាប់ខ្មែរអ្នកណាឈ្លានពានខ្មែរនឹងឯងអត់ដឹងទេចឹងទេកុំនិយាយល្អតែមាត់បើខ្មែរដូចគ្នាគឺនាងឯងអត់មានចេញភាសាសម្ដីនឹងមកទេគឺនាងឯងក្នុងនាមជាសិល្បៈនាងឯងមានតែមួយគត់គឺចេញមកនិយាយសូមឲ្យបងប្អូនខ្មែរប៉ាណាក៏ដោយប៉ាណាក៏ដោយសូមឲ្យកំឆ្លោះគ្នាជេរបចោគ្នាចាប់ដៃគ្នាយើងខ្មែរទាំងអស់គ្នាយួនពេញប្រទេសហើយធ្វើយ៉ាងម៉េចយើងរួមរស់គ្នាសាមគ្គីគ្នាអត់ទេគឺមែនអាប៉ានេះល្អប៉ានោះល្អប៉ានោះអត់ធ្វើល្អទេអានោះមេញុះញង់ចេះមកជិះពីចុយម្ដងអីជាប់មនុស្សគុំវិជាពីប៉ាហ្នឹងមកគាត់ឈោះគ្នាជាមួយមិត្តភក្តិធ្លាប់ល្អមួយគ្នាក៏កាត់គ្នាដែរងាប់ងាប់អាណាងាប់តែខ្មែរហ្នឹងអើដោយសារងាប់តែខ្មែរតែគាំទ្រហ្នឹងអើវាត្រូវហើយងាប់តែគ្រប់ត្រូវងាប់តែខ្មែរហ្នឹងហើយមនុស្សគុំគេឃើញថា CPP គេមានសិលធម៌របស់គេអូអូនេះនេះណាច្បាប់ចរាចរណ៍ CPP មានសិលធម៌ហ្នឹងហើយត្រឹមតែសិលធម៌មីហងឯងដើរលួចប្តីគេហ្នឹងជាជុតណា CPP មានសិលធម៌មិនសិលធម៌ណាមើលសម្ដីអាខ្វាក់មើលនិយាយថាម៉េចខ្លះក្នុងនាមជានាយករដ្ឋមន្ត្រីណារបស់ខ្មែរចេញសម្ដីមកចោលមិនសៀតឲ្យសិលធម៌ហ្នឹងព្រោះមីហងឯងស្លៀកពាក់ហឺហាស្អាតបាត់គ្រឿងអលង្ការតែក្នុងខ្លួនដើរលួចប្តីគេនឹងសិលធម៌ហ្នឹងឲ្យប្រពន្ធគេវេទនាដោយសារពួកមីជួយម្ដាយឲ្យឯងហ្នឹងណានឹងសិលធម៌ងាប់អញហើយ